ังดังตะใบโซมันโซก็สติปสันมนุษย์ยืนจังดังโซมโซมันแต่สติปไปบางโมสติปใบหมอนสติปใบหมอนมนุษย์เกี่ยมือหนึ่งเพนจ์ตะใบตัวแต่สติปยังสติปมาไปทำน้าเราไปทำยังเตียงทางแกตั้งเคยโซอ่ะยังใบหมาจังจังขนมทองนั่งอัดเมียนโรยจีโรยทำแม่เนี่ยโอ้เมียนไตอ้นอัดเมียนตาจนยมลือเนี่ยนายเกี่ยวกับท่าตะใบจระท้องเกี่ยวรวยทนามขนมหนึ่งโอ้นายมีเก็บเบาขนมเตี้ยได้จังเบาใครจังก็ต้องเก็บเบาคิมเหรอโฮดทอมมาได้ยืงสังหารจังเก็บเบาก็ไม่ได้จ้าจ้าโอ้ยเนี่ยบอมโอ้น้อยและขณะท่าหลังใจยันมองอ่ะปวดขยาวโอ้ยกูรอแม่บอมโอ้น้อยโอ้ยตะใบมาพลายบอมโอ้ยอันนั้นสู้เจ้าโอ้นะคะน้ำมันก็ลอยน่ะโอ้ยโลโอ้ฝ่าเอ็มดูสิริจุ่มเย็บซัวเนี่ยมิงโอ้ยหลับใบยูไฮเนี่ยบัดบองบอมโอนลือแต่โตโตคณีแต่ใบชงันแต่ใบทอมมาเจี๊ยบไงนี่โจมาลุกดอจักกามาดองมือสมดาวอุปกรณ์สรุปสลิงติดมาเนี่ยมิงอ๋อคุณนะเนี่ยบัดบองแต่ใบก็สะอาดมาจักก็สะอาดมีสมาไหนย่อมมาอยู่หกสบายโอ้หกหายจ้าแล้วพอพังมันลังมันลังโอ้พอพังจ้าแก้วดับผมใบมาเพยน้องพอพังมาเต้แต่ใบนี่กี่ห้าประเภทไอ้เก๋เนี่ยมีอันนี้ตะใบปูอากระเงาอยู่มีปูอากระเงาที่นี่ปูอากระเงาโอ้ยกูรอแม่บอมโอ้นอยโอ้บอมโอ้นนี่ลังตะลิกน่ะมวยนี่จังกะละกะโลอันนั้นก็หาปูจากกะยื้อน่ะมิ้งเนาะยาวจ้าให้อันนั้นฉงังเด้เนี่ยมิ้งฉงังខ្ញុំថាចេះបងប្អូនបើមិនឆ្ងាញ់ក៏ខ្ញុំមិនមកដល់ចការគាត់ដែរតែដោយសារល្បីតគ្នាមកផ្សារណាត់បាត់ដំបងគេថាមករកចការអ្នកមីងមកឥឡូវខ្ញុំមកដល់ចការអ្នកមីងហើយតំណងប្រហែលជាធម្មជាតិមែនអ្នកមីងបានជាមានស្នាមចេះចាខ្ញុំជឿថាបើគីមីវារលោងស្រិលវាអត់មានស្នាមអីគេហៅថាអត់ទេអូនអានេះគឺយើងច្រកថងនេះថងធម្មជាតិថងនេះអឺសិតតែស្លៀកខោឲ្យទៀតចាថងនឹងថងធម្មជាតិអឺអ្នកមីងភ្លក់មួយម៉ាត់បានទេភ្លក់បានបានទេបានស្រួយហ្មងបងប្អូនឥឡូវខ្ញុំថ្លឹងខ្ញុំចង់ដឹងមើលបងប្អូនអរគ្នាតើតបែកមកផ្លែនឹងទម្ងន់ប្រមាណចាំមើលផ្លែជីអត់ទេនេះអឺបងប្អូនអើយឡើង6ខាំមកផ្លែបធូតបែកមកផ្លែ6ខាំអានឹងសូចេះអូនខាងណា1គីឡូឯណោះអូ3ខាំ1គីឡូអូជាអឺប៉ែមដូចសេរីបងប្អូនហើយតាបងស្រងស្រួយផោសាច់ប៉ែមឆ្ងាញ់ដូចគេល្បីមែនណាអូយអ្នកមីងដាំត្បែកមិនបានឆ្ងាញ់មែនណាមីងឡើងជាតិហ្មងណាចាជាតិណែបងប្អូនគាត់បេះមកទាំងធុងពេត្រូណែណែអូយផ្លែមួយសិតកន្លះគីឡូបងប្អូនអើយមិនធម្មតាទេណែបងប្អូនមើលអាស្អុយគាត់បេះចោលអញ្ចឹងសរបញ្ជាក់ថាតបែកនេះគឺជាតបែកដាំលក្ខណៈបែបធម្មជាតិបានជាមានស្អុយច្រើនខ្ញុំជឿជាក់ថាបើដាក់គីមីមិនមែនបដាយបដោយទុកឲ្យស្អុយបេះចោលអញ្ចឹងទេប៉ុន្តែដោយសារតែតបែកធម្មជាតិអាណាដែលស្អុយស្អុយអ្នកមីងដើរបលេះចោលមែនទេចាស្អុយស្អុយចោលទាំងអស់អូយើងអត់អាចទុកវាបានទេអត់ទុកទេហើយអ្នកមីងទៅរកទិញខោឯណាស្លៀកឲ្យវាបានច្រើនមែនទិញថងឲ្យដាក់កដាដាក់កដាទៅបានន័យថាយើងប្រើថង់ពីក្រៅกระดาษខាងក្នុងចុះអ្នកមីងបើយើងកុំប្រើថង់ផ្លាស្ទិកយើងប្រើតែกระดาษហ្មងបានអត់អត់កើតទេត្រូវភ្លៀងមករលាយអស់បានអូកាលណាត្រូវភ្លៀងវារលួយกระดาษហ្នឹងអញ្ចឹងយើងដាក់กระดาษដើម្បីសម្ងួតជាតិទឹកពេលដែលវាបែកញើសមែនទេអ្នកមីងហើយមូលហេតុអីបានយើងចាំបាច់ច្រកกระดาษច្រកអីផ្លែវាអញ្ចឹងអូបំច្រកតែស្នាំងតិចអស់អូតែស្រកតែច្រកអាសត្វស្រាំងសត្វអីហ្នឹងវាតិចតបែកហ្នឹងដែរតិចស្អុយអស់អូតើតែយើងច្រកអានេះដូចថារបៀបវាហត់ដែរបាទតើតែយើងនេះមើលនោះយើងមិនច្រកវានោះស្រាំងតិចស្អុយអូហើយអ្នកមីងវាចាប់ផ្ដើមផ្លែបានប្រហែលថ្ងៃបានចាប់ផ្ដើមច្រកយូរដែរប្រហែលជាកន្លះខែមួយទឹកអញ្ចឹងទៅអើកន្លះចូលកន្លះខែបានយើងចាប់ផ្ដើមច្រកលោកពូអើយក្មួយជំរាបសួរលោកពូម៉ាលោកពូគាត់កំពុងដើរមើលតបៃគាត់គាត់ដើរប្រលែអាស្អុយស្អុយចោលគាត់ទុកតែល្អល្អទេហើយចុះអ្នកមីងដល់ពេលយើងច្រកអញ្ចឹងធ្វើម៉េចបានដឹងថាតបៃនឹងវាដល់ពេលដែលត្រូវលមុំបេះទៅអូនយើងស្ទាបវាទៅធំយើងរៀងហែកខ្លាំងចេះទៅដឹងថាវាសើយើងអូលមុំមិនលមុំតោះតែស្ទាប
ចាខុសពីមនុស្សយើងនេះមិញណាមើលចាយើងមនុស្សយើងមើលថាសអញ្ចឹងហើយយើងក្បែរហេនបាទចង់ដឹងតបែកសមិនសគេស្ទាបសិនមនុស្សយើងចង់ដឹងសមិនសមិនតែស្ទាបទេបងប្អូនស្ទាបបែកមាត់ណាស្ទាបបែកមាត់មនុស្សគេមើលនឹងភ្នែកចាតបែកតើតស្ទាបយើងស្ទាបមើលវាធំនៅដល់ពេលធំយើងទៀងថាំងចេះទៅឃើញសហើយយើងបេះមកអញ្ចឹងតើអញ្ចឹងបានន័យថាធំមិនធំតើតយើងស្ទាបបានយើងដឹងបើគ្រឿងគាត់មើលពីក្រៅអត់ដឹងទេចាអត់ដឹងទេអរយៈពេលប្រហែលខែក្រោយពេលដែលដូចថាបន្ទាប់ពីវាផ្កាក្តឹបហើយយើងអាចបេះលក់បានទេមីងធំបានចាបានអឺចាំមើលយើងដាក់នេះប៉ិនប៉ិនណាស់យើងដាក់បានមួយខែបានបេះបានប៉ិនប៉ិនណាស់អញ្ចឹងប៉ុណ្ណឹងបានន័យថាវាក្តឹបបានប្រហែលជាកន្លះខែហើយមែនអត់ទេមីងអញ្ចឹងដល់ពេលយើងចាប់ផ្ដើមច្រកกระดาษចូលរយៈពេលគិតចាប់ពីច្រកกระดาษនឹងទៅមួយខែទៀតយើងអាចបេះបានហើយអូហើយចំពោះអូមានដាក់ទឹកផងអញ្ចឹងចាក់ដាក់ខ្សែប្រព័ន្ធទឹកចឹងសិតទៅប្រព័ន្ធទឹកទាំងអងហើយមួយថ្ងៃដាក់ទឹកប្រមាណដងទៅណាមីងអឺដូចថាជា5ថ្ងៃដាក់ទឹកម្ដងអស់ទឹកច្រើនដែរអស់ទឹកច្រើនហើយចុះបើជីក្មួយសួរណាមីងតាមត្រង់យើងប្រើទេប្រើជីប៉ុន្តែប្រើអាប្រភេទភេទធម្មជាតិធម្មជាតិតែយើងប្រើមានបរិមាណដូចថាការកំណត់អីចឹងទៅពូធម្មតាដំណាំដាំដុះក្នុងពេលសម័យបច្ចុប្បន្នបើយើងទុកឲ្យបែកលក្ខណៈគេហៅថាយថាផលឲ្យប្រមាណយកប៉ុណ្ណឹងគឺអត់បានផលទេវាខុសពីសម័យប្រហែលជា20 30ឆ្នាំមុនដែលយើងតាមយថាផលដាំចោលទៅក៏វាឲ្យផលតែឥឡូវតើតែយើងកែច្នៃដាក់ទឹកដាក់ជីធម្មជាតិជីនឹងដាក់មែនប៉ុន្តែគេដាក់ជីធម្មជាតិហើយដាក់គេដាក់មានពេលកំណត់បងប្អូនដូចថាដឹងថារយៈពេលប្រមាណគេដាក់3ខែដាក់ម្ដងអូ3ខែដាក់ម្ដងយើងដាក់តាមគុលហ្នឹងមែនទេមីងខ្ញុំបាច់ពេញតដីទាំងអស់ព្រោះអីតំណាំខ្ញុំវាចិត្តអញ្ចឹងខ្ញុំបាច់ទាំងអស់អូអញ្ចឹងយើងបាច់ទៅវាបើតាមធម្មជាតិរបស់វាទៅប៉ុន្តែគាត់ថាបើប្រភេទថ្នាំយើងអត់បាញ់ទេអត់បានបាញ់ទេព្រោះអីវាអត់មានចៃអត់មានអូអញ្ចឹងយើងប្រើតែប្រភេទជីធម្មជាតិ3ខែបាច់នៅខាងក្រោមដើមវាម្ដងអ្នកមីងយកពូជត្បែកហ្នឹងពីណាមកដែរពូជតែងកែចិត្តនេះនឹងដែរហ្នឹងប៉ុន្តែយើងមានខ្វះយើង4 5ដើម4 10ដើមហ្នឹងជាអាសាបបាយទៅអូអាហ្នឹងមិនមែនបដោះកូនណាអ្នកមីងដាំមែកបំបៅដាំមែកបាត់ដោះកូនយូរបដោះកូនយូរវិញចាបើថាដាំមែកតែឆ្នាំហ្នឹងបានផ្លែតែ6ខែបានផ្លែហ៎លឿនមែនណាមីងចា6ខែគិតពីចាប់ដើមដាក់កូនត្បែកហ្នឹងចូលដល់ដី6ខែក្រោយផ្លែបានដាក់មែកសាក6ខែក្រោយផ្លែបានហើយចុះនេះដើមហ្នឹងប្រហែលឆ្នាំអស់ហើយណាមីងនេះ4ឆ្នាំហើយឲ្យផលបាន4ឆ្នាំហើយចាឲ្យផលបាន4ឆ្នាំហើយអូអញ្ចឹងបានន័យថាអូមានទាំងក្រូចមានទាំងអីទៀតចាអើព្រោះអីនេះខ្ញុំកាត់អស់ហើយកាលពីមុនផ្លែឡើងទន់មែកនេះខ្ញុំកាត់អស់ហើយកាត់ហើយកាត់ទាំងមែកវាទៀតអ្នកមីងបើសរុបក្មួយចង់ដឹងថាក្នុងមួយរដូវមួយរដូវទទួលបានផលប្រមាណ100គីឡូដែរអូក្នុងមួយរដូវវានេះបាន3តោនអូមួយឆ្នាំយើងប្រមូលផលបានប៉ុន្មានដងអ្នកមីងបើថាយើងល្អឯងរុំវាគឺយើងដាក់បានលក់រហូតអញ្ចឹងវាអត់មានរដូវកាលវាទេចាប្រេរដូវនេះរដូវខ្លាំងដែរនេះរដូវវាវាមានរដូវផ្លែច្រើនវាមានចំឡក់ទឹកភ្លៀងចានេះរដូវផ្លែច្រើនឆ្នាំខែនេះត្រូវរដូវថោកហើយអូចាថោកបានន័យថាថាខែក្រោយក្រោយទៅទៀតអានឹងយើងបានថ្លៃវាមិនសូវសម្បូរវារៀងថ្លៃបន្តិចប៉ុន្តែធូរថ្លៃនឹងក្មួយចង់ដឹងថាបាន1គីឡូប្រហែលអ្នកមីងខ្ញុំលក់នៅផ្ទះបាន2500 2000អូប៉ុន្តែបើខែថ្លៃអាចល្បាក់ចូល5000ណាខ្ញុំលក់លើកនៅផ្ទះអត់បានទេបានតែ3500អានឹងខែដែលវាបានតម្លៃនឹងខ្ពស់អូពិសេសបងប្អូនខ្ញុំទើបតែដឹងថាត្បែកផ្លែអត់រដូវកាលទេប៉ុន្តែបើមានរដូវវាគឺផ្លែច្រើនបើអត់រដូវផ្លែវាតិចតួចគាត់ថាវាមានផ្លែហូរហែមានផ្លែរហូតបងប្អូនមូលហេតុដែលគេដាក់กระดาษព្រោះថាពេលដែលវាក្តៅទៅវាបែកញើសអញ្ចឹងដល់ពេលបែកញើសបែបហ្នឹងกระดาษហ្នឹងវាជ្រាបអាជាតិទឹកហ្នឹងវាសម្ងួតជាតិទឹកហ្នឹងធ្វើឲ្យផ្លែត្បែកល្អអញ្ចឹងក្នុងថងហ្នឹងអត់មានរយជីរយឆ្នាំណាមីងអូគ្មានទេអូនអត់មានសោះចុះខ្ញុំលឺអ្នកណាគេគេថាត្បែកច្រកថងគេរយឆ្នាំក្នុងហ្នឹងអូណែមានគេបោកខ្ញុំទៀតអញ្ចឹងបោកហើយអញ្ចឹងគេទៅគេបោកខ្ញុំរហូតធម្មតាយើងសង្ហាអញ្ចឹងគេបោកហ្នឹងមែនទេមីងចាមួយឯងសង្ហាអញ្ចឹងគេបោកហើយនេះបងប្អូនគិតទៅធ្វើដំណាំឲ្យតត្រូវបងប្អូនឃើញហ៎នៅតែផ្ទះខែខ្លះអីខ្លះប្រមូលផលបានអូនេះល្មមណាមីងហ៎ល្មមស្រាយមើលសិនណាអូតើអ៊ុតមើលដែរណាបងប្អូនអាយូល្មមហើយនេះបងប្អូនអើយកុំតិចថាយកតបែកមកតឲ្យទៀតណាមើលតើងនេះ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 មើលតើងនេះនេះនៅជាប់បងប្អូនគេថាយកតបែកមកតអត់ណាមីងរើសច្រកវិញហ៎ច្រកវាទៅវិញទៅអត់ឲ្យខ្មួយបេះអោបេះទេចុះ
បាទអូបាទតើខ្ញុំស្មានថាអត់ចាំបានដែរចាក់ដើមផ្លែនេះបងប្អូនអរគ្នាអានេះគេហៅថាអាប្រភេទកញ្ញូវបងប្អូនមើលចោះវាជ្រួញជ្រួញប៉ុន្តែជ្រួញស្រួយបងប្អូនអរគ្នាហើយបកពីថងមកគឺអាចញ៉ាំបានអត់បានយកកបិតមកពុះឲ្យបងប្អូនមើលទៀតហ្នឹងអត់មានគីមីអីទេបាទដោយឲ្យខ្ញុំខំស្រាប់បងប្អូនឃើញហើយនេះតំណងណាបងប្អូនអើយស្រួយស្រួយឆ្ងាញ់ស្រួយហើយនេះអានេះអីក៏បេះបានអូមកក្រូចនេះក្រូចពោះសាត់ខែណាបានទុំអ្នកមិញខែ9ខែ9ចាប់ដើមទុំហ៎អូចកាគាត់សបោមែនតើណាបងប្អូនតបៃសរុបទាំងអស់ប្រមាណ1000គុំទេអ្នកមិញអត់ទេត300នេះអានេះខ្ញុំបេះអស់ហើយនេះនៅសល់រេរៗទេបើថាយើងបេះដបងធំធំហ៎សាក់ប៉ិនប៉ិនហ្នឹងសិតតែ1កន្លះគីឡូ7ខាំអីបងប្អូននេះរបៀបដូចចាស់ចង់ដែរបាទអ្នកមិញក៏ថាមានដល់1គីឡូទេណាមែនហើយរសជាតិបងប្អូនអត់មែនសាបទេរសជាតិរបស់ធម្មជាតិពេលដែលយើងហូបទៅគឺដឹងហ្មងចង់និយាយថាផ្អែមឆ្ងាញ់ដូចពាក្យមួយគេហៅថាហូបទៅវាលក្ខណៈថាធម្មជាតិបងប្អូនមិនដឹងថាពណ៌នាមិនឲ្យបងប្អូនស្រួលស្ដាប់ទេប៉ុន្តែខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាតបែកនៅបាត់ដំបងនេះឆ្ងាញ់មែនហើយខ្ញុំដើរសួររកចការគឺគេឲ្យមកចការអ្នកមីងដោយសារអ្នកមីងគាត់ដាំតបែកបានល្អធម្មជាតិសាច់ស្រួយឆ្ងាញ់ប៉ុន្តែអ្នកមីងចង់និយាយថារាល់ថ្ងៃមានដូចថាវិច្ឆ័យឲ្យដល់ទីតាំងអត់អឺចាគេកំងយើងទៅយើងបេះទៅគេមកយកមកដល់ចការអូអត់មានលក់ទៅផ្ញើទៅខេត្តទៅអីផងអញ្ចឹងអូបងប្អូនចង់អ្នកខេត្តចង់ហូបមិនដឹងធ្វើម៉េចទេចុងអញ្ចឹងលក់តែក្នុងបាត់ដបងនេះទេអឺបាត់ដបងនេះបាត់ដបងហ្នឹងគេទិញទៅគេយកទៅវិច្ឆ័យទៅខេត្តដែរអូបងប្អូនអើយចង់និយាយថាបើចង់ហូបតបែកអ្នកមីងចង់មកដល់បាត់ដបងចុងអ្នកមីងភូមិនេះគេហៅភូមិអីភូមិកំពង់7ភូមិកំពង់7ភូមិអីដែរអ្នកមីងឃុំវត្តមឹមឃុំវត្តមឹមស្រុកសង្កែស្រុកសង្កែខេត្តបាត់ដបងអ្នកមីងមានឈ្មោះអីដែរខ្ញុំឈ្មោះកឹមហោអ្នកមីងកឹមហោបងប្អូនចុះអ្នកមីងមានលេខទូរស័ព្ទអត់លេខទូរស័ព្ទខ្ញុំមានតែខ្ញុំភ្លេចអូចឹងនិយាយគាត់ថាគាត់អត់វិច្ខ្ចប់ទៅខែផងនឹងបងប្អូនអើយខ្ញុំខំមកដល់ចការគាត់ហើយវាឆ្ងាញ់មែនណាបងប្អូនតែធ្វើម៉េចបើគាត់គុតគង់តែនៅក្នុងខែគាត់គុតគង់អត់ចង់គ្រប់ផងហ្នឹងហើយអញ្ចឹងគាត់មានតែវិច្ខ្ចប់អីទៅខែអីអញ្ចឹងសម្រាប់បងប្អូននៅខែឆ្ងាយឆ្ងាយក្រៅពីបាត់ដំបងចង់ហូបក៏ប្រហែលជាពិបាកខ្ញុំគាត់នឹងចង់ជម្រាបជូនបងប្អូនអញ្ចឹងប៉ុន្តែយើងនៅតែលើកស្ទួយផលិតផលខ្មែរលើកស្ទួយផ្លែឈើខ្មែរហើយអរគុណដល់អ្នកមីងកឹមហោខ្លាំងណាស់ព្រោះថាគាត់បានលើកស្ទួយផលិតផលខ្មែរដាំផលិតផលដែលអត់មានជាតិគីមីហើយលក់ទៅលើទីផ្សារដូចនិយាយថាមានប្រមាណក៏ភ្ញៀវគាត់យកអស់ដែរបានន័យថាគឺម៉ួយរបស់គាត់មកលើកដល់ចការគាត់តែម្ដងអត់មានសល់ទេអូយនេះបងប្អូនអើយលក្ខណៈថាឡើងខ្ចីញញហ្មងអត់មានអ៊ំគាត់នឹកឃើញតែរឿងដូចនារីកំមុំដូចនឹងដូចចង់និយាយថាដូចសាច់លៀបលេអញ្ចឹងបងប្អូនដូចតបែកលៀបលេមិនមែនយកមកពាក់បងប្អូនតែនេះខ្ញុំទាញចុះទាញឡើងវាចង់បាក់មែកទាញមកតាមងទៅបងប្អូននេះណែបងប្អូនឃើញហ៎មីងខឹងក៏ខឹងដែរម្ចាស់ចការខឹងក៏មិនដឹងធ្វើម៉េចដែរបាទបេះរហូតហ្មងនេះអូបងប្អូនអើយណែអ្នកមីងគាត់កំពុងតែស្រាយថងនេះបានដឹងថាពិសេសមែនតែនបងប្អូនឡើងទៅលុកទៅលុនសនេះមិនមែនសដោយគីមីដូចមនុស្សយើងទេណាបងប្អូនមនុស្សយើងមួយចំនួនខ្ញុំមិនមែននិយាយទាំងអស់ទេមួយចំនួនគឺសដៃគីមីដូចជាលៀបផលិតផលឬក៏ចាក់ផលិតផលមួយចំនួនគីមីទៅសហ៎ដឹងខ្ញុំច្នាំបាទប៉ុន្តែដល់ពេលរបស់ធម្មជាតិតបែកនេះគឺសតាមរយៈការច្រកថងទេមិនល្អណាណែតបែកឯណាម្ចាស់គាត់នេះបែកបានណែណែអានេះកញ្ញូវមែនបងប្អូនកុំលឺឈ្មោះកញ្ញូវប៉ុន្តែតាមពិតធម្មជាតិឆ្ងាញ់ណែបងប្អូនអូយបងប្អូនអរគ្នានេះគឺជាផ្លែតបែកដែលជាផលិតផលក្នុងស្រុកដាំដោយវិជាកសិករខ្មែរបងប្អូនកុំភ្លេចលើកស្ទួយអ្វីដែលជារបស់ខ្មែរយើងដោយសារតែទី1យើងអាចបង្កើនចំណូលសម្រាប់ប្រជាពលរដ្ឋខ្មែរធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរកាន់តែរីកចម្រើនហើយមួយវិញទៀតគឺដាំដោយទំនួលខុសត្រូវគឺជារបស់ធម្មជាតិផ្លែឈើធម្មជាតិពិសាយើងបានរសជាតិឆ្ងាញ់ហើយបានសុខភាពល្អទៀតនេះគឺជាចំណុចពិសេសមួយដែលខ្ញុំតែងតែលើកស្ទួយដល់ប្រជាកសិករខ្មែរកន្លែងណាដែលដាំបានផលិតផលផ្លែឈើបន្លែល្អល្អហើយបែបធម្មជាតិនឹង
ខ្ញុំតែងតែជួយផ្សព្វផ្សាយដើម្បីពង្រីកផ្នែកកសិកម្មរបស់ខ្មែរកាន់តែរីកចម្រើនថែមទៀតហើយក៏សូមអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផល Dave Plus បងប្អូនអរគ្នាដែលស្រឡាញ់សុខភាពចូលចិត្តរបស់ធម្មជាតិបងប្អូនកុំភ្លេចញ៉ាំផលិតផល Dave Plus គឺជាពពួក supplement មិនមែនជាថ្នាំពេទ្យទេណាបងប្អូននាំចូលដោយក្រុមហ៊ុន Eligo ហើយធានានៅក្នុងគុណភាពសម្រាប់ការប្រើប្រាស់អ្នកឈឺក្រពះពោះវៀនមេរោគក្នុងថ្លើមជាតិពុលក្នុងថ្លើមឬក៏បញ្ហាស្អុយចេញពីខាងក្នុងមកក្តៅក្នុងបងប្អូនញ៉ាំ Dave Plus ធានាថាបងប្អូនញ៉ាំអស់តែកន្លះកំប៉ុងនេះគឺឃើញប្រសិទ្ធភាពតែម្ដងហើយផលិតផលនេះគឺទទួលស្គាល់ដោយសមីក្រសួងយ៉ាងត្រឹមត្រូវបងប្អូនអាចរកទិញបានគ្រប់ដំណាងចែកចាយរបស់ក្រុមហ៊ុន Eligo ឬក៏បងប្អូនតាក់ទងទៅកាន់ក្រុមហ៊ុន Eligo ហើយបើបងប្អូនទាំងអស់គ្នាចង់ចែកចាយផលិតផលដែលមិនចាំបាច់ចំណាយដើមទុនគឺមានតែផលិតផល Dave Plus ទេបងប្អូនរបស់ក្រុមហ៊ុន Eligo គឺបងប្អូនមិនចាំបាច់មានដើមទុនក៏អាចយកទៅលក់ដើម្បីរកកម្រៃផ្គត់ផ្គង់គ្រួសារបានដែរកុំភ្លេចតាក់ទងក្រុមហ៊ុន Eligo ដើម្បីសាកសួរពីព័ត៌មានតាក់ទងផលិតផល Dave Plus ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា